បុកលាន់លូប្រៅគឺផ្អើលមើលទាំងអស់ខ្ញុំម្នាក់ក៏រត់តែមើលដែរពងញ៉ាំតកឈុះហ្នឹងរត់តែមើលឃើញប្រាប់យាយខ្ញុំយាយយាយប្តីខ្ញុំគេបាញ់ស្លាប់ហើយធ្វើអីហើយបាញ់ស្លាប់អញហ្នឹងហានៅក្នុងពិធីរោងបន់ហ្នឹងណាគេនាំភ្នែកមើលគេលេខបន់សពហ្នឹងចាថ្ងៃបន់សពហ្នឹងហ្មងដល់ឆ្អល់មុខមិញខ្ញុំហ្មងថ្ងៃក្រោកឡើងថ្ងៃក្រោកភ្លាមមិញខ្ញុំមករៀបរាប់ប្រាប់យាយខ្ញុំណាថ្ងៃក្រោកភ្លាមថ្ងៃម៉ាយថ្ងៃសាហាវគេឃើញស្អីហ្នឹងបានឲ្យខ្ញុំនឹកឃើញទៅដល់អារឿងហ្នឹងតើបើអពាក់បុចអីពេលថ្ងៃហ្នឹងគ្រូខ្ញុំឃើញដែរចាតើបើអពាក់ខ្ញុំបើអពាក់គុំហ្នឹងខ្ញុំពុំបើអពាក់អ្នកខាងនោះបើអពាក់ដែរបើអពាក់ឃើញតែដៃសេមាផត់អីមិនឲ្យចូលផ្ទះនឹងបានព្រោះប្រពន្ធនឹងក៏ប្រកាយខ្លាំងឡងគេចិត្តខាងឡងបលាគេគេឈឺជ្រុះសក់ឈឺដល់ថ្នាក់ជ្រុះសក់មកទាំងដុំទាំងដុំមកស្រាប់នឹងផ្លូវបាយជា4នឹងទៀតនៅថានៅ23នាក់ទៀតនៅ23នាក់ទៀតបានឈប់យកខាងចូលមកយាយខ្ញុំក៏ទិញអាខ្សែអង្កាំហ្នឹងណាគាត់ទិញខ្សែអង្កាំហ្នឹងហើយគាត់ក្របគាត់បោះក្របទៅពុកលឺសម្លេងស្រែកបងអូយក្តៅណាស់អូយក្តៅណាស់យាយបាទសូមអនុញ្ញាតក្រុមជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសារជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសែនចំណូលបាទដោយសារតែក្នុងសប្តាហ៍នេះខ្ញុំបាទតែម្នាក់ឯងទេពិធីការនីពីរបីរូបទៀតគាត់មកមានញឹកក្នុងកិច្ចការងារផ្ទាល់ខ្លួនរបស់គាត់ហើយកម្មវិធីយើងខ្ញុំនៅក្នុងសប្តាហ៍នេះក៏បានអញ្ជើញតារាកិត្តិយសគាត់ធ្លាប់បានជើញចូលរួមក្នុងកម្មវិធីយើងម្ដងហើយគឺប្អូនស្រីអុកណារ៉េតប៉ុន្តែមុននឹងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្ដាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលហាក់រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀនដឹកដល់គេហាក់ថានភ្លាមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិតកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដៃជះការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដៃជះជាសកម្មរមណីយកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ៗពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទយសួរចាជម្រាបសួរបងបាទបាយគ្នាច្រើនចូលប្រហែលជាមួយឆ្នាំជាងណាចាបងប្រហែលជាមួយឆ្នាំជាងហ្នឹងអូមិនដែរសុខទុក្ខយ៉ាងណាអូនមួយរយៈនេះចាសម្រាប់ប្អូនសុខទុក្ខធម្មតាបងសុខឲ្យទុក្ខទំគ្នាតែម្ដងអញ្ចឹងណាច
ាប៉ុន្តែសម្រាប់ដូចអត់ប្រែប្រួលតែទាំងឡើងគីឡូបងឥឡូវអញ្ចឹងចាអូកិច្ចការងារខាងសិល្បៈអីមិនដែរមករយៈនេះតាក់តងទៅនឹងការងារសិល្បៈដូចជាមកមានញាគូសំបងឥឡូវនេះយើងធ្វើរឿងខ្លីៗអប់រំអញ្ចឹងណាបងក្រៅមកក៏មាន sponsor ចូលមកមួយមួយដែរចាខាងណាដែរដែលគាត់តាក់តងជើញបងអូនទៅថតប្អូនធ្វើរៀបចំប្អូនមានផែនអញ្ចឹងណាដល់ពេលនេះទៅផលិតរឿងខ្លួនឯងធ្វើខ្លួនឯងចាថតតាមទូរស័ព្ទអញ្ចឹងទៅកាត់ខ្លួនឯងខ្លួនឯងអញ្ចឹងណាបងខ្លួនបើអញ្ចឹងខ្ញុំមកសារឃើញប្អូនដើរជាមួយលោកញ៉ាយ៉នសេងហានហើយនិងលោកជំទាវម៉ៃសមាលីចាខ្ញុំអាសាដើរជាមួយគាត់ដោយសារខ្ញុំទៅឡាយផលិតផលជូនគាត់ឡាយផលិតផល brand SH ហ្នឹងចាផលិតផលសុខភាពហើយក៏យើងមានធ្វើជារឿងខ្លីៗសម្រាប់ប្រម៉ូទផលិតផលគាត់បាទចាអញ្ចឹងយើងងាកចូលក្នុងកម្មវិធីយើងវិញខ្ញុំសង្កេតឃើញ clip របស់បងអូនកាលដែលចេញក្នុងវគ្គមុនក្នុងកម្មវិធីរាត្រីរំធត់ហ្នឹងក៏ឃើញមានការចាប់អារម្មណ៍ពីទស្សនិកជនជាច្រើនពីទេពកោសលការនិយាយក៏ដូចជាការបកស្រាយនៅខ្លឹមសារខ្លះៗរបស់បងអូនហ្នឹងណាចាបអញ្ចឹងក្នុងវគ្គថ្មីនេះបងអូនមានសាច់រឿងអ្វីខ្លះដើម្បីចែកមេទៅដល់ទស្សនិកជនចាអរជាដំបូងនេះខ្ញុំសូមគោរពជម្រាបសួរដល់ពុកម៉ែយាតាបងប្អូនដែលនិយមគាំទ្រក្នុងកម្មវិធីរាត្រីរន្ធត់នេះថ្ងៃនេះផងដែរនឹងខ្ញុំមានរឿងមួយតកតងទៅនឹងរឿងខ្មោចលងប៉ិតតែម្ដងណាតែរឿងនេះដោយថាខ្ញុំដើរជាមួយនឹងយាយខ្ញុំយាយខ្ញុំខាងឪពុកចឹងខ្ញុំអាសាទៅលេងគាត់ប្រកាសស្លាប់ចាស់អញ្ចឹងណាខ្ញុំអាសាទៅលេងគាត់ថាយាយខ្ញុំហ្នឹងគឺគាត់ដោយថាគាត់ធ្លាប់ជាគ្រូទាយគាត់ចេះដោយថាចេះអាគមអមអាមអីចឹងណាគាត់ចេះទូទាយចេះមើលចេះឆ្នាំខ្មែរចឹងយាយខ្ញុំក៏ប្រកែខាងហ្នឹងដល់ពេលខ្ញុំទៅលេងផ្ទះគាត់ចឹងទៅផ្ទះគាត់នៅនឹងផ្លូវផ្ទះគាត់នៅផ្លូវបំបីជា4ហើយផ្លូវហ្នឹងគឺជាផ្លូវដែលជើងកប់ជារៀងរាល់ថ្ងៃលុះថ្ងៃតិចមានគ្រោះថ្នាក់រហូតចុងកាមានស្លាប់ដល់បាត់បង់ជីវិតចុងកាអញ្ចឹងគឺក៏របួសធ្ងន់អញ្ចឹងទៅហើយនឹងខ្ញុំក៏សូមនិយាយជម្រាបជូនតាក់ទងដំណើរដើមរឿងតែម្ដងទៅពីដើមឡើយយាយខ្ញុំហ្នឹងក៏គាត់មានកូនច្រើនណាស់គាត់មានកូនច្រើនអញ្ចឹងទៅហើយដល់ពេលកូនគាត់មួយចំនួនបានស្លាប់នៅចំនួនប៉ុលពតអស់ហើយដល់ពេលនៅសល់តែប្រមាណទៅគាត់ទៅនៅផ្ទះនៅក្នុងខេត្តមួយនៅខាងបន្ទាយមានជ័យហើយនេះខ្ញុំណាសាតលេងយាយដែរដល់ពេលតលេងគាត់ចឹងទៅគាត់និយាយគាត់តែងតែនិយាយជាមួយអមនុស្សអីគាត់តែងតែនិយាយចឹងចេះឆ្ងល់ចំមិនក៏និយាយម្នាក់ឯងចឹងគាត់តែងតែនិយាយជាមួយអមនុស្សនិយាយថាកុំធ្វើបាបគេទៅផ្លូវណាទៅផ្លូវហ្នឹងតែងតែលឺគាត់និយាយចឹងរហូតដល់ពេលរៀបសម្រាប់គាត់សូត្រធម៌សូត្រគាត់និយាយខ្ញុំក៏ឆ្ងល់សូត្រថាយាយនិយាយជាមួយណាគេហ្នឹងចាឯងមិនចង់ដឹងទេខ្ញុំថាអូយាយចៅចង់ដឹងណាឃើញយាយនិយាយចឹងចៅចង់ដឹងតែយាយមានអ្នកណាបើចៅបើយាយប្រាប់ចៅឯងចៅឯងកុំខ្លាចថាខ្ញុំអត់ខ្លាចទេខ្ញុំនៅក្មេងលក្ខណៈថាខ្លាចដែរប៉ុន្តែចង់ដឹងបាទខ្លាចនៅពេលដែលយាយលាក់ចឹងទៅកាន់តែចង់ដឹងហើយនៅផ្ទះគាត់នៅកន្លែងហ្នឹងតែងតែមានគ្រោះចរាចរណ៍ដូចថានៅអង្គុយនៅយាយខ្ញុំក៏លក់តកកឈុសលក់អីនៅមុខផ្ទះចឹងណាហើយគាត់មានឆ្នាំខ្មែរមានភឿមានអីចូលមកចឹងទៅគាត់ទៅធ្វើឆ្នាំខ្មែរទៅអីភញើចុះដល់ពេលអង្គុយយាយខ្ញុំគាត់មើលទៅក៏ឃើញថ្ងៃនេះប្រហែលជាមានទៀតហើយមើលទៅកណ្ដាលផ្លូវបាយជា4ហ្នឹងគឺមានសញ្ញាបូកសនៅមកដល់ណាផ្លូវហ្នឹងអទីតាំងហ្នឹងខ្ញុំអត់សូវចាំដែរដឹងតែខាតបន្ទាយមានជ័យចាដឹងតែខាតបន្ទាយមានជ័យហ៎បងហ្នឹងហើយតែយាយខ្ញុំនៅនឹងប៉ុន្តែតកតទៅនឹងភូមិអីខ្ញុំដឹងតែខ្ញុំអត់សុំអត់និយាយចាសុំលាក់អញ្ចឹងណាដល់ពេលមើលទៅផ្លូវបាយជា4ហ្នឹងយាយខ្ញុំគាត់មើលទៅគាត់ឃើញថាហើយចាំមានមនុស្សស្លាប់ទៀតហើយគាត់និយាយអញ្ចឹងថាខ្ញុំលឺយាយខ្ញុំនិយាយតែខ្ញុំចាប់អារម្មណ៍ចាំមើលតែដូចយាយខ្ញុំនិយាយមែនអត់ដល់ពេល
ហៀងរស៊ីបន្តិចគ្រូចារាចរគេផ្អើលមើលពេញនៅទាំងអស់បុកឡំលូប្រៅគេផ្អើលមើលទាំងអស់ខ្ញុំម្នាក់ក៏រត់តែមើលដែរប៉ុញ្ញាំតកឈុះហ្នឹងរត់តែមើលឃើញស្លាប់បែកខោឃើញស្លាប់ព្រះពូពវៀនអតតអតាយពេញផ្លូវទាំងអស់លៀនភ្នែកលៀនអីមកគូសាក់សពហ្នឹងគឺមើលលែងយល់ណាហើយមើលទៅដល់ដូចថាយើងក្លិនឆ្អាបឈាមពេញនៅទាំងអស់ដល់ពេលតែយាយខ្ញុំក៏ដើរតែមើលដែរថាចង់ខ្ញុំដើរមកវិញមើលយាយថាយាយបើយាយឯងដឹងចឹងដែរយាយមិនព្រមប្រាប់គេឬក៏យាយមានអីទប់ស្កាត់កំអាយកើតចឹងគាត់ថាគាត់មិនអាចទប់ស្កាត់បានទេព្រោះនេះគឺជារឿងតាក់តងទៅនឹងផ្លូវងងឹតគាត់និយាយចឹងណាដល់ពេលថ្ងៃមួយមានភ្ញៀវហ្នឹងគាត់មករយាយខ្ញុំមើលរយាយខ្ញុំមើលយាយខ្ញុំថាចេះកូនឯងទាំងពីរនាក់ហ្នឹងគឺជាគូកម្មចឹងមិនអាចស្រឡាញ់គ្នាបានទេចឹងបានកូនមួយគឺបែកគ្នាហើយបាននៅតែបន្តទៀតនឹងមានម្នាក់ប្រត់ស្លាប់ដល់ពេលអបិខិមហ្នឹងគាត់នៅចិត្តតែយាយខ្ញុំហ្នឹងគាត់អត់ជឿទេតែយាយឯងគ្រូបោកហ្នឹងគេស្រឡាញ់គ្នាយាយឯងមិនបាយបាក់គេយាយឯងមកទាយគេនិយាយចឹងយាយអត់សមនិយាយចឹងឯងគេស្រឡាញ់គ្នាយាយឯងនិយាយល្អល្អទៅថៃមកឌីលយាយខ្ញុំរស់រួមចង់ដូចថាចង់របៀបតែលើកអាសនៈលើកអីគាត់ហឹងគាត់ចាញ់ណាបាទដល់ពូខ្ញុំចាញ់មកថាបើអណែងជឿក៏ជឿតែមិនជឿទេចាំបាច់ប្រមាថគាត់ទៅអីហើយគាត់អត់មានទៀមទាត្រណឹបអីទេដាក់ប្រមាណក៏ដាក់ទៅយាយខ្ញុំក៏អត់មានបោកប្រាស់ណាគេទេតែគាត់ខឹងយាយខ្ញុំថាប្តីប្រពន្ធគាត់មិនមែនគូបើនៅបន្តយកគ្នាទេនឹងមានម្នាក់ប្រុសស្លាប់ណាអបិខិមនឹងខឹងយាយខ្ញុំខ្លាំងណាស់ដាច់ក្បាលតើក៏ទៅអស់ប្រពន្ធចាញ់មកប្រពន្ធជឿតែប្តីអត់ជឿទេយាយខ្ញុំគាត់តែទីបានប៉ុណ្ណឹងអស់ប្រពន្ធចេញទៅដល់ពេលម្លងបានប្រហែលជាមួយអាទិត្យម្លងបានមួយអាទិត្យគេបាញ់គាត់ស្លាប់គេបាញ់អតិខិមនឹងស្លាប់ហ្មងគេបាញ់គាត់ស្លាប់រត់មកយំប្រាប់យាយខ្ញុំយាយយាយប្តីខ្ញុំគេបាញ់ស្លាប់ហើយគេបាញ់មុនហ្នឹងដោយថាមិនដឹងជាគាត់មានកំណុំរឿងមានរឿងអីជាមួយគេទេគេបាញ់ស្លាប់ដល់ពេលអាថ្ងៃធ្វើបុណ្យសពគាត់ហ្នឹងយាយខ្ញុំឃើញអតិខិមនឹងមកហ្មងអូយបងនិយាយទៅព្រឺដៃទៅណានេះឃើញបាក់ខេមនឹងមករកឃើញបាក់ខេមមកស្លាក់យាយខ្ញុំអញ្ចឹងហ្មងយាយខ្ញុំគាត់និយាយចេះថៃបានស្លាក់អញអញធ្វើអីហើយបានស្លាក់អញហ្នឹងហាគាត់និយាយចេះគេនាំគ្នាមើលគាត់គ្រប់គ្នានៅក្នុងពិធីរោងបុណ្យហ្នឹងណាគេនាំគ្នាមើលគេលេខបុណ្យសពហ្នឹងចាថ្ងៃបុណ្យសពហ្នឹងហ្មងយាយខ្ញុំគាត់ទៅអង្គុយនៅឋានអ្នកភូមិផងរបងជាមួយគាត់មិនមែនតែគាត់តែផ្ចាញ់អីទេគាត់ថាគាត់ទៅតែគាត់មើលឃើញហ្មងហើយគេនាំគ្នាអូយខ្លាចណាស់គេនាំគ្នាលឺយាយខ្ញុំនិយាយគេនាំគ្នាផ្អើលមករយយាយខ្ញុំគ្រប់គ្នាថាអញមិនធ្វើអីហែងទេហើយបានជាស្លាប់ទៅហើយតែបានសក់ចោះណាយាយអត់មានមករឿងអីហែងទេហែងទៅទៅយាយគាត់និយាយស្រួលជាមួយចឹងណាតាមស្លាក់នៅស្លាក់អញទៀតគាត់ថាចឹងណាហើយគេគ្រប់គ្នាខ្លាចគ្រប់គ្នាជាពិសេសប្រពន្ធគាត់ហ្នឹងខ្លាចប្តីគាត់ជាងគេមកអូយយាយយាយជួយខ្ញុំផងយាយខ្ញុំខ្លាចណាស់ខ្ញុំមានអារម្មណ៍ដូចគាត់នៅចិត្តចិត្តខ្ញុំរហូតអើគាត់នៅចិត្តចិត្តចៅអាយហ្នឹងឯងតើគាត់នៅចិត្តចិត្តក្នុងព្រឹត្តិការណ៍ហ្នឹងមានអ្នកចូលរួមបុណ្យសពច្រើនអ្នកចូលរួមបុណ្យសពដូចជាមិនសូវជាច្រើនទេប៉ុន្តែឮតែយាយខ្ញុំចឹងអ្នកខ្លះពងខាងចង់ផើអាខ្លះពងលើកអីលើអីទៅទួភ្ញៀវក៏រត់មករយាយខ្ញុំដូចខ្លាចផ្អើលខ្លាចពេញរោងបុណ្យហ្នឹងហ្មងដូចខ្មោចគាត់ហ្នឹងកាចឲ្យខ្លាចហ្មងណាបាទហើយដល់ពេលអត់មានអាណាស់យន្តទេទេក៏នៅកំដរសពក៏គ្រប់គ្នាទាំងអស់ហើយយាយគាត់មានអាចារ្យមានអីគេមកត្រឹមត្រូវហើយតែយាយគាត់ផ្ដាំផ្ញើតែចេះខាងសពហ្នឹងកំទប់យូរពេកប្រញាប់ដាក់ចូលក្នុងមឈូសទៅប្រយ័ត្នឆ្មាកឡងឆ្មាអីព្រោះអាខិមជាខ្មោចតៃហោងយាយខ្ញុំប្រាប់គេឯងចង់ថាគេខ្លាចគ្រប់គ្នាម្នាក់ម្នាក់មករយយាយខ្ញុំទាំងអស់សពមកដល់យាយខ្ញុំទៅផ្ទះទេសបីតែខ្ញុំហ្នឹងក៏ខ្លាចដែរខ្ញុំថាបងប្អូនបានចូលរួមនឹងខ្ញុំបានចូលរួមណាតែខ្ញុំនៅចង់ចាំល្អគឺជាព្រឹត្តិការណ៍មួយដែលខ្ញុំចង់ចាំជាងគេហ្មងនៅផ្ទះយាយខ្ញុំគឺខ្ញុំចាំអត់ភ្លេចទេដល់ពេលនេះទៅយាយថាយប់ហើយយាយចង់សម្រាកឥឡូវចាំយាយចង់បោះឲ្យទៅគាត់ចង់បោះចង់ឲ្យគេគ្រប់គ្នាទៅក៏ការខ្លាចនេះខ្ញុំកាត់បន្ថយកាត់បន្ថយណា
ដល់ពេលអាថ្ងៃដែលគេបោជាសពបោជាគាត់រួចរាល់ថ្ងៃ7ថ្ងៃគាត់មកខ្មោចបាក់ឃីមនឹងគាត់មកហ្មងថ្ងៃបុណ្យសពក៏មក7ថ្ងៃ7ថ្ងៃក៏មក7ថ្ងៃគាត់មកលក្ខណៈអត់សូវឲ្យខ្លាចដូចថ្មីថ្មីទេគាត់មកយ៉ាងទៅគាត់ស្រែកយំគាត់យំបោខ្លួនគាត់ថាគាត់យំបោខ្លួនគាត់ថាគាត់អត់សមស្លាប់ទេអាអ្នកបាញ់នឹងបាញ់គាត់ច្រឡំហើយអ្នកយកជីវិតគាត់ហ្នឹងទៅក៏យកច្រឡំដែរគាត់ត្រូវនៅរស់ហើយតែគាត់ត្រូវស្លាប់គាត់ស្រែកយំគាត់យំបោខ្លួនបោប្រានហើយបោកចានបោកឆានៅក្នុងផ្ទះទាំងអស់ប្រពន្ធអត់ហ៊ានចេញទេនៅភ័យនៅក្នុងហ្នឹងគាត់ភ័យគាត់ណាគាត់លឺសំឡេងប្តីគាត់ស្រែកយំហូហូហ្មងអានេះខ្ញុំលឺប្រពន្ធគាត់មកប្រាប់យាយខ្ញុំដែរទេខ្ញុំអត់បាននៅព្រឹត្តិការណ៍ទេ7ថ្ងៃហើយហ្នឹងហ៎បន់ហើយសັບសັບគ្រប់ហើយបានខ្មោចប្តីនឹងយំបោខ្លួនរបៀបថាគាត់ដឹងតែខ្លួនគាត់បានស្លាប់ហើយអញ្ចឹងណាស្លាប់ហើយយំដល់ពេលស្អែកព្រលឹមឡើងបានប្រពន្ធហ្នឹងតែប្រាប់យាយខ្ញុំរៀបរាប់អញ្ចឹងថាអូយាយអើយជួយចៅផងយាយប្តីខ្ញុំឡងខ្ញុំដល់ហើយយាយអញជួយផងទៅយាយខ្ញុំក៏គាត់មានរបស់មានអីគាត់ចេះបល័យគាត់ចេះគាត់ដូចថាឲ្យទិញបល័យប្រមាណខ្ញុំផ្លេចបាត់ហើយដូចអុកអាក់អីមិនខ្ចេះខ្ញុំផ្លេចឲ្យប្រពន្ធគាត់ទិញបល័យហ្នឹងទៅចង់របស់ឲ្យចង់បើឲ្យទៅដល់ពេលនេះទៅខ្មោចនឹងយាយខ្ញុំទៅប៉តសមាឲ្យគាត់យកគាត់មានដូចថាគាត់មានកបោមានតបៀកគូសញ្ញាជើងក្អាចសញ្ញាអីនេះផ្ទះនឹងឲ្យចឹងណាដើម្បីកុំឲ្យប្តីនឹងមករកខ្មោចប្តីនឹងមករករឿងប្រពន្ធទៀតដល់ពេលក្រោយមកទៀតយាយខ្ញុំប៉តសមាពេលអាពេលថ្ងៃត្រង់គាត់ទៅប្រាប់យាយខ្ញុំពេលព្រឹកយាយខ្ញុំជាប់ភ្ញៀវថ្ងៃត្រង់យាយខ្ញុំទៅជាមួយខ្ញុំទៅប៉តសមាផ្ទះនឹងហើយហ្នឹងដល់ពេលទៅខ្មោចនឹងវាអត់ទៅផ្ទះនឹងទៀតទេវាទៅរករឿងផ្ទះចិត្តផ្ទះយាយខ្ញុំនេះមិញខ្ញុំលោកតកឈុះហ្នឹងទៅរករឿងវិញអ្នកចិត្តខាងមិញខ្ញុំដូចថាផ្ទះយាយខ្ញុំអញ្ចឹងផ្ទះមិញខ្ញុំនឹងចិត្តប៉ុន្តែមិញខ្ញុំក៏អត់ជឿទៅជំនឿខ្មោចខ្មាំងអីទេយាយខ្ញុំអត់ជឿទេយាយខ្ញុំនឹងមិញខ្ញុំអត់ស្អីត្រូវគ្នាទេព្រោះយាយខ្ញុំក៏ផ្នែកជឿអញ្ចឹងតែមិញខ្ញុំក៏អត់ស្អីជឿដល់ពេលទៅរករឿងមិញខ្ញុំទៅឆ្អល់មុខហ្មងទៅដល់ឆ្អល់មុខមិញខ្ញុំហ្មងងាញ់ក្រោកឡើងងាញ់ក្រោកភ្លាមមិញខ្ញុំមករៀបរាប់ប្រាប់យាយខ្ញុំណាងាញ់ក្រោកភ្លាមងាញ់ម៉ាយងាញ់សាហាវទៅចាក់សោទីអញបិទឲ្យអញចូលបានទេអញណឹកប្រពន្ធណឹកកូនអញទៅលេងប្រពន្ធកូនអញមិនក៏ម៉ាយងាញ់សាហាវម៉េចអញយកងាញ់ទៅហើយឲ្យម៉ាយងាញ់បើកសោអាទេអញវិញដល់ពេលទៅមិញខ្ញុំឃើញចឹងមិញខ្ញុំភ័យណាគាត់មិនមែនជាអ្នកជឿលើឲ្យជំនឿអីចឹងទេដល់ពេលក្រោយមកទៀតមិញខ្ញុំគាត់ភ័យគាត់ព្រឺល្ងាគាត់របៀបលក្ខណៈខ្មោចមកឡងគាត់ចឹងឈឺគាត់តរយយើងខ្ញុំស្រុចទឹកស្រុចអីឲ្យចឹងណាលើកទី1ដែលមិញខ្ញុំទៅជឿជាក់តរយយើងខ្ញុំស្រុចទឹកឲ្យយើងខ្ញុំស្រោចទឹកត្រៃគាត់ហើយគាត់ថាអកាទេអាខេមវាវិញ្ញាណវានៅតាលតោលព្រោះខ្មោចវាងាប់អត់អស់ចិត្តហើយការបន់ធ្វើអីវានឹងក៏វាទទួលយកបានដែរអញ្ចឹងមានតែវិធីមួយយ៉ាងតែឲ្យប្រពន្ធឲ្យកូនហ្នឹងណាឲ្យធុកញ៉ែស្រួលមួយវាទៅហើយខ្វះស្បែកជើងមកប្រាប់ទៀតមកប្រាប់មីងខ្ញុំថាស្បែកជើងអញណាអញមានស្បែកជើងមានប៉ែអែមកប្រាប់មីងខ្ញុំហ្នឹងថាឲ្យដាក់ស្បែកជើងដល់អញផងថាប្រពន្ធតែប្រាប់ប្រពន្ធមកឯងទៅមីងខ្ញុំលក្ខណៈថាដូចមកហ្នឹងមិនមែនឲ្យមកស្រស់ស្អាតទេមកឲ្យគាត់យល់សប្បាយឃើញអញ្ចឹងណាបាទដល់ពេលនេះទៅយាយខ្ញុំគាត់ក៏ធ្វើអត់ធុកអត់អីអញ្ចឹងគាត់ក៏និយាយទៅគាត់និយាយលួងលោមអញ្ចឹងទៅដល់ពេលក្រោយមកទៀតឲ្យប្រពន្ធនឹងរៀបចំម្សាទៀតមានស្បែកជើងមានអីទៅដាក់ទៀនមិញយាយខ្ញុំថាចេះស្បែកជើងនឹងយកទៅចាយគេអ្នកដល់អត់ទៅអ្នកដែលគេដូចថាអ្នកដែលអត់មានស្បែកជើងពាក់ទៅធ្វើបន់ផ្ទាល់ទៅបានដល់អាខេបនឹងប្រុសខ្មៅអាខេបនឹងតៃហោងហើយម្លងពីខ្មៅនឹងបានផឹកទៅមានមួយទៀតនៅផ្លូវកាយនៅផ្លូវបំបាយច្បូននៅតដាលជើងកបតដាលយាយខ្ញុំគាត់មើលទៅឃើញគាត់ថាអូនឹងមានមនុស្សស្លាប់ទៀតហើយអញ្ចឹងខ្ញុំអត់ទៅណាទៅខ្ញុំអង្គុយចាំមើលរហូតខ្ញុំអង្គុយចាំមើលផ្លូវបំបាយច្បូនហ្នឹងរហូតអង្គុយក្រែមកផ្ទះហ្នឹងចាំមើលតើមានប្រតិកម្មកើតឡើងមែនអត់ឥឡូវកុំតន់ដល់រឿងមួយទៀតខ្ញុំចង់ដឹងថាដែលខ្មោចហ្នឹងគាត់ទៅរោម
មីងណាម្ដាយមីងបងប្អូនស្រីហ្នឹងចាថាចាក់សោចាក់សោហ្នឹងចាក់យ៉ាងម៉េចដែរនិយាយខ្ញុំគាត់គាត់ថាគាត់ពតសីមាគាត់សួតបល័យពតសីមាពតអីមិនឲ្យចូលផ្ទះហ្នឹងបានព្រោះប្រពន្ធហ្នឹងគាត់ប្រកែកខ្លាំងបាទដល់ពេលក្រាមទៀតនិយាយខ្ញុំគាត់អត់ធោកអត់អីសែនប្រេនបួងសួងនិយាយជាមួយវិញ្ញាណហ្នឹងដោយគាត់និយាយជាមួយវិញ្ញាណអបិខិមហ្នឹងគាត់ចរចាគាត់និយាយមិនទៅដល់ពេលទៅវិញ្ញាណហ្នឹងព្រមស្លូតព្រមស្ដាប់វិញណាក៏លែងឡងបន្លាចទៅប៉ុន្តែដើរឡងគេពេញហ្នឹងដែរហ្នឹងតែខ្ញុំដោយថាខ្ញុំចាំអត់ច្បាស់ខ្ញុំអត់និយាយទេខ្ញុំនិយាយតែអ្វីដែលខ្ញុំចាំច្បាស់ហ៎ឡងគេជិតខាងឡងបន្លាចគេគេឈឺជ្រុះសក់ឈឺដល់ថ្នាក់ជ្រុះសក់មកទាំងដុំទាំងដុំមកឡងបន្លាចគេដោយថាដកកដកអីចឹងទៅអស់ជើងអស់អីចឹងទៅខ្មាក់ត្រូវក្របទេប៉ុន្តែឡងសាហាវយកដៃឆ្កោះក្របចេញមកឲ្យបង្ហាញក្របចឹងថាគេខ្លាចគេគេខ្លាចគេរត់ពេញហ្នឹងហ្នឹងគេមកប្រាប់យាយខ្ញុំអញ្ចឹងណាលោកយាយដែលគាត់ដឹងហ្នឹងគាត់លោកយាយហ្នឹងគាត់ជាគ្រូដែរឬក៏ជាប្រជាជនធម្មតាតាមប៉ាត់យាយខ្ញុំក៏គាត់រៀនគាត់មានគ្រូគាត់ណាគ្រូសម្បាមក្បាលខ្លាឫស្សី5ដាមអើ7 5ដាមឫស្សី5ជួរគាត់មានគ្រូគាត់ពីណាពីណីមកគ្រូហ្នឹងគាត់ចេះចាប់ខ្មោចគាត់ចេះដោះអំពើអំពន់គាត់គាត់ចេះដូចថាអ្នកណាតោះអីចឹងអ្នកណាឈឺនេះឈឺនោះឆ្នាំខ្មែរអីគាត់ប្រកាយគាត់មើលគេជាច្រើនហើយគាត់អត់មានចង់បានលុយចង់បានកាក់អីគេទេយាយគាត់ចេះតាំងពីដើមមកម៉េចហើយគាត់មើលឃើញថានឹងកើតឡើងអីគាត់មើលដឹងមើលឃើញហ្មងប៉ុន្តែគាត់មិនអាចដូចថាអាផ្លូវបំបែកហ្នឹងគាត់ថាគាត់មិនអាចជួយបានវាអត់ទាន់គ្រប់ចំនួនដែលគេត្រូវយកគេយកគ្រប់គេឈប់បែកគាត់ប្រាប់អញ្ចឹងណាតែយកច្រើនណាបងនៅមានក្មេងស្លាប់នៅមានមនុស្សពេញវ័យស្លាប់ទៀតតែប៉ាលោកយាយហ្នឹងហើយសប្ដថ្ងៃគាត់នៅហើយយាយសប្ដថ្ងៃស្លាប់បាត់ហើយបងអូរឿងដែលប្អូនរៀបរាប់ហ្នឹងនៅក្នុងឆ្នាំណាដែរនៅក្នុងឆ្នាំ9ជាងបង9ជាងចាយូរដែរហើយណាយូរហើយបងតែខ្ញុំនៅចង់ចាំកន្លែងខ្លះជើងកប់អញ្ចឹងមែនណាជើងកប់បងតែត្រូវគ្រូថ្នាក់ស្លាប់ហ្នឹងគឺថាដល់ឡើយហ្នឹងត្រូវតែស្លាប់ហើយបងអាយមើលដូចកម្មវិធីការគេនោះគេការគេសប្បាយក្រឹកក្រាក់ក្រែងរំជ្រឹងជំនាន់ហ្នឹងគេហូបការគេហូបថ្ងៃត្រង់បាទសម្បដិញកាប់នេះមកស្លាប់នៅកន្លែងផ្លូវបបែកជា4នឹងទឹកកាប់ដាច់កកដាច់ស្មាដាច់អីស្លាប់3 4នេះអាយះអាយីខ្លួនប្រាំងកាប់ហ្មងកាប់នឹងខ្វែលកាប់នឹងប្រកែកស្លាប់នឹងផ្លូវបបែកជា4នឹងទៀតហើយក្មេងក្មេងរើសអេចៃនឹងរើសរើសមកតប៉ះក្របស្អីមករត់មកដួលទៅនឹងផ្ទុះបែកពោះស្លាប់នឹងផ្លូវបបែកជា4នឹងទៀតនិយាយទៅស្លាប់ច្រើនណាស់ហើយក្មេងក្មេងគាត់ជិះទៅរៀននឹងទៅកលានមកគេមានពួកតាហាននឹងពួកតាហានណាជិះឡានមកទៅមកដល់ទៅនឹងក្លាប់មកចូលបលាយទឹកនៅមាត់នឹងស្លាប់អណោកអានាលពេកនៅទាំងអស់តែឡងណាឡងរយប់ឡើងលឺសំឡេងស្រែកស្រែកយំហើយមានសំឡេងមនុស្សស្រីស្រែកយំសំឡេងកូនក្មេងស្រែកយំឃ្លានអាហារឃ្លានបាយឃ្លានអីចឹងស្រែកទឹកណាស្រែកទឹកណាឃ្លានស្រែកយំទៅហឹងខ្ញុំថាយាយខ្ញុំក៏ទៅផ្លូវខ្ញុំថាយាយឯងចៅចង់ឃើញចៅចង់ឃើញដូចយាយដែរខ្ញុំខ្លាចតែខ្ញុំចង់ឃើញគាត់ថាបើចង់ឃើញអាពេលហ្នឹងដូចដូចខែរះរៀងភ្លឺភ្លឺដែរគាត់ថាបើចាក់ឲ្យចង់ឃើញកុំខ្លាចថាខ្ញុំមកខ្លាចទេគាត់យកកបោបងគាត់យកកបោមកលាបផ្នែកជើងខ្ញុំហ្នឹងលាបផែមកស្ទុះខ្ញុំរៀងផាំងផាំងឮសំឡេងយំអើយល្ងាណាល្ងាណាឃ្លានណាឃ្លានណាឮសំឡេងខ្ញុំងាកទៅថាចាំអ្នកណាយំដូចមនុស្សយើងយំអញ្ចឹងគាត់ថាសំឡេងរៀងខ្សោយបងរៀងខ្សោយខ្សោយដូចខ្ចល់វហាបហើណាខ្ញុំថាយាយមានក្មេងណាស្រែកយំល្ងាឃ្លានណាថាយាយខ្ញុំក៏អត់មកវត្តទេដល់ពេលខ្ញុំមើលទៅឃើញអង្គុយនៅមកបលាយថាអូយាយកូនក្មេងហ្នឹងអាណិតហ្នឹងអង្គុយមកបលាយឃ្លានណាយាយអាណិតហ្នឹងយកទៅផ្ទះយើងឲ្យបាយឲ្យហូបតែកុំទៅប៉ះពាល់នៅស្ងៀមមកបន្ទាប់ពីឃើញក្មេងហ្នឹងស្រែកយំឃើញមនុស្សស្រីម្នាក់ទៀតឆក់បាក់ដៃហាងយាយឯងក្រអះឃើញគេអត់ជួយទេយាយឯងចាំអញ្ជើញយាយឯងទៅថា
ថាអឹងសាកយកអញទៅទៅយាយខ្ញុំគាត់មានកម្មគាត់មានថងយាមគាត់ស្ពេមកថងយាមណានៅក្នុងគាត់មានស្អីស្អីខ្លះហែងដល់ពេលទៅឥឡូវថ្ងៃខ្លះថ្ងៃមកតែខ្ញុំយាយទៅខ្ញុំមើលអត់ឃើញខ្ញុំឃើញតែកូនក្មេងទេតែស្រីចាស់ហ្នឹងខ្ញុំមើលអត់ដឹងថាខ្ញុំមើលអត់ច្បាស់ខ្ញុំមើលច្បាស់តែកូនក្មេងអង្គុយយំអោបក្បាលជង្គង់ស្រែកល្ងាស្រែកឃ្លានអញ្ចឹងណាដល់ពេលប្រហែលជាម្ដាយគាត់ស្អល់យាយខ្ញុំហ្នឹងយាយខ្ញុំនិយាយជាមួយដល់ពេលទៅអញកាច់កយាយឯងទៅហើយបាទថាខ្ញុំនិយាយអ្វីខ្ញុំអត់លឺគាត់ថាខ្ញុំយាយខ្ញុំក៏និយាយឆ្លងឆ្លើយមិនខ្មៅហ្នឹងគាត់ថាគាត់កាច់កោយាយខ្ញុំទៅហើយដល់ពេលថាឥឡូវខ្លាំងចូលមកយាយខ្ញុំក៏ទិញអាខ្សែអង្កាំហ្នឹងណាគាត់ទិញខ្សែអង្កាំហ្នឹងហើយគាត់ក្របគាត់បោះក្របទៅពុកលឺសម្លេងស្រែកបងអូយក្តៅណាស់អូយក្តៅណាស់យាយខ្ញុំរៀងហើយយាយយាយខ្ញុំរៀងហើយឥឡូវខ្ញុំទៅយាយអណិតខ្ញុំកូនខ្ញុំយាយកូនខ្ញុំលឺសម្លេងស្រែកចឹងបងអត់ឃើញរូបអីលឺសម្លេងអត់ឃើញរូបទេលឺសម្លេងស្រែកខ្ញុំលឺសម្លេងស្រែកបងខ្ញុំថាអូយខ្ញុំបងឲ្យមើលព្រឺខ្ញុំថាយាយយាយលេងគាត់ពេញទៅខ្ញុំប៉ាន់អណិតគេថាអើលេងលេងវាឲ្យវាមកកាច់កោអញថាអូយយាយអណិតគាត់លេងគាត់ពេញទៅយាយអើយលេងខ្ញុំទៅយាយខ្ញុំរៀងហើយយាយខ្ញុំរៀងហើយខ្ញុំឈប់ហើយខ្ញុំឈប់ហើយយាយយាយដាក់ច្បាយឲ្យកូនខ្ញុំស៊ីទៅខ្ញុំឈប់ហើយយាយនឹងគាត់ស្រែកចឹងទៅណាថាអើបើឈប់ឈប់ម៉ែណាតែម្ដងទៀតនឹងឯងលេងបានតែចាប់ចិត្តចាប់កំណាតទេចាប់អកើទេចាប់អកើទេចាប់កំណាតចាប់ចិត្តអកើទេយើយៗគេតាំងគ្រប់មនុស្សគេយកទៅតែគ្រប់មនុស្សគាត់សួរអាយកប្រមាណទៀតបានគ្រប់ចោះអត់មានខែឆ្នាំត្រូវទេយកតែកើទេតែខែឆ្នាំដូចគ្នាខ្ញុំលឺសម្លេងនឹងច្បាស់បងអើយលឺសម្លេងនឹងពីខ្សែកមកដល់យាយខ្ញុំគប់ខ្សែកទៅធ្លាក់នៅកូនក្មេងនោះបាត់ដែរតែខ្សែកធ្លាក់នៅជិតអាបលាយក្មេងអង្គុយហ្នឹងដល់ពេលនេះទៅគាត់ថានៅយកមនុស្សទៀតអត់តអស់ចាំតែគ្រប់ចំនួន23នាក់ទៀតបានគេជប់យកបន្ទាប់ពេលហ្នឹងតើយាយខ្ញុំពេលហ្នឹងអត់មានសួរថាយកបានប្រមាណហើយទេអើយាយគាត់ថាយកបានច្រើនហើយមានបលិសមានអមានតាហ៊ានមានក្មេងមានអីនៅតែ23នាក់ទៀតច្រើនណាស់ហើយអូចឹងបានន័យថានៅ23នាក់ទៀតនៅ23នាក់ទៀតបានឈប់យកច្រើនណាស់ចឹងហើយដល់ពេលក្រោយមកទៀតយាយខ្ញុំថាបើសន្យាគាត់លែងវិញចឹងគាត់ក៏លែងខ្មោចនឹងទៅគាត់លែងទៅឲ្យស្អាតឡើងពេលដូចថាពេលប្រលប់គាត់យកបាយគាត់មានបាយសបាយក្រហមមានកមន់កអីចឹងទៅគាត់យកមកសែនឲ្យហើយអត់ធូបក៏ព្រឺទៀតបងគាត់ហៅមកគាត់បងសង្ឃថាសូមពពួកអមនុស្សទាំងអស់ដែលគ្មានញាតិគ្មានសន្តានមកយកនៅសំណែននេះទៅខ្ញុំដាក់ឲ្យហើយហើយសែសោយទៅកុំប្រកែកុំប្រកាន់កុំធ្វើបាបគេទៀតគាត់ដាក់ទៅអញ្ចឹងឆ្កែលូទៅហឹងបងឲ្យគាត់គាត់ដោតធូបដល់ដីឆ្កែលូទៅហឹងពេញភូមិទាំងអស់ខ្ញុំទៅបើយាយខ្ញុំទៀតដល់ពេលក្រោយមកទៀតឃើញឆ្កែសឆ្កែខ្មៅមកដូចថាមកស៊ីសំឡែនហ្នឹងហើយខ្ញុំថាខ្ញុំដេញឆ្កែដេញថាកំដេញចៅកំដេញមែនឆ្កែដល់ពេលមកស្ទុះគាត់ថាកំឲ្យខ្ញុំងាកមើលឃើញបាស៊ីហ្មងលោកអើយសក់នៅទេតាយមកអស់ជើងអស់ដៃដាច់ជើងដាច់ដៃអស់មកមកស៊ីសំឡែនដល់យាយខ្ញុំដាក់សែនហ្នឹងមកស៊ីគុកពុបដូចអើយហើយខ្ញុំគាត់ឃើញមកអើយយាយគាត់យកដៃតះថ្ងាសខ្ញុំចាស់ខ្ញុំមើលទៅវាស្លត់ពេកបងខ្មៅច្រើនណាស់ខ្មៅច្រើនណាស់ឃើញតែដៃលូកស៊ីលាមឃើញសម៉ោដែតដែតមរិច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 មកស៊ីសំណែនហ្នឹងបន្ទាប់ពីហ្នឹងទៅម្លងបាន2 3ថ្ងៃមានកាត់ទៀតចាំមើលដូចជាខ្មៅដែលកាប់ដែលកាប់គ្នាហ្នឹងណាម្ដងខ្មៅដែលថារំថងបាសរំស្ទើរត់ពីកន្លែងរំពីលើកពីក្រោមករត់មកដល់មកកាប់គ្នាងប់នៅផ្លូវអំបែងច្បួនហ្នឹងកាប់មក3នាក់កាប់មកអនុកាត់នៅសកលលាក់ឯងបាញ់ឈាមមកពេញខ្នល់ទាំងអស់អាមួយទៀតអាយះស្មាមួយទៀតវាចាក់ធ្លីពោះកាត់នៅផ្កែអាបងផ្កែមុតហ្នឹងណា
ចង់ដាច់ក្បាលតែតិចដាច់ហើយខ្មោចនឹងងាប់ទៅទៀតម៉ែឪនឹងក៏មករយាយខ្ញុំឲ្យទៅជួយថាខ្មោច3អ្នកនឹងឡងដល់ហើយឡងភុំទៅតែមានបាបដល់ខាងនេះឯងឡងភុំតែឡងខាងនោះឡងគេចឹងទៅមកគោះទ្វារដេកដេកចឹងទៅមកគោះទ្វារសុំទឹកផឹកស្រេចទឹកណាសុំទឹកផឹកខ្មោចនឹងណាបាទគោះទ្វារគោះចឹងក៏អាមនុស្សពងដេកគេពងជំនន់ហ្នឹងអត់មានភ្លើងនេះដូចយើងទេយើងប្រើភ្លើងចង្កៀងប្រេងកាតមកខ្ចល់បាក់មកខ្លាំងមកគោះឡងស្រស់ស្រស់មកតែបលប់ឡើងគេរងផ្ទះបាត់ទ្វារហើយព្រោះអីគេខ្លាចខ្មោចឡងអា3នាក់ឡងសាហាវខ្លាំងណាគេឡងខ្លាំងពេកគេក៏ហៅយាយខ្ញុំទៅចាប់ពួកហ្នឹងយាយខ្ញុំក៏មានដូចក៏អាឃ្លោកហ្នឹងបងអាឃ្លោកហ្នឹងចងអំបោះពណ៌សនៅកកឃ្លោកហ្នឹងក៏ថាអា3នាក់ឡងសាហាវទៅចាប់វាដាក់ឃ្លោកហ្នឹងមិនបានខ្ញុំម្នាក់ចង់តែខ្ញុំទៅតាមយាយខ្ញុំទៀតមានខ្ញុំមួយមានប្អូនខ្ញុំមួយទៀតទៅតាមដល់ពេលទៅដល់ហ្នឹងគេនាំយាយខ្ញុំក៏ធ្វើពិធីចាប់ខ្មោចហ្នឹងណាគាត់មានអើអង្គុយលើកតែលើអីចឹងគាត់ឲ្យបងប្អូនចាក់ចេញតាណាហើយឥឡូវផ្ទះហ្នឹងចេញមកវាឡងនៅផ្ទះហ្នឹងវាទៅណាទេដល់ពេលនៅទៅយាយខ្ញុំប៉តសីមាគេនាំនេះចូលដូចក្នុងរឿងចឹងបងប៉តសីមាមានខ្សែសស4ជ្រុងចឹងយាយអត់ឲ្យងាកក្រោយទៅឲ្យមើលតែមុខគាត់អង្គុយមុខហើយអ្នកដែលខ្មោចឡងមកអង្គុយជុំគ្នាទាំងអស់ហើយយាយខ្ញុំក៏សូតតងយាយខ្ញុំបិទភ្នែកសូតតងហៅដល់ពេលនៅស្ទីងចូលអ្នកណានោះចូលស្រីមិនចូលប្រុសហែងចូលចោះចូលចេញពីផ្ទះមកម្ដងស្រែកយំមកអូអូកកដាក់ចេះអូរបៀបថាខ្មោចនេះគេចាប់ចាំងដាច់កលបេះតិចតិចហ៎មកដល់ស្រែកម៉ែម៉ែស្រែកហៅម៉ែម៉ែចិត្តដាច់កូនណាម៉ែកូនឃ្លានកូនស្រីទឹកកូនឃ្លានណាម៉ែម៉ែនឹងយំសម្ដែងប្រុងមិនសម្ដែងស្រីអីចូលមនុស្សស្រីតែសម្ដែងប្រុងកូនកូនខ្ញុំភ្លេចឈ្មោះបាត់ហើយយាយនឹងហៅហៅសិតហៅឈ្មោះកូនអោបអោបចឹងទៅម៉ែអើយកូនបបាក់ណាកូនតិចកូនលងៀនណាម៉ែអើយទៅណាកូនបើកចូលតែក៏ចូលអត់បានកូនទៅណាក៏ទៅអត់កើតដែរម៉ែម៉ែជួយកូនផងស្រែកយំអញ្ចឹងសួរឥឡូវកូនចង់បានអីម៉ែធ្វើបន់ឲ្យកូនម្ដងទៀតទៅម៉ែធ្វើបន់ឲ្យកូនម្ដងទៀតទៅហើយអាកន្លែងផ្លូវហ្នឹងគេអត់ឲ្យកូនចាញ់ទេយូរយូរបានកូនចាញ់ម្ដងមេចិត្តដាច់ណាមេចិត្តអក្រក់ណាបាននៅថានៅអាកន្លែងផ្លូវបាយច្បួនហ្នឹងគេមានមេគេមេខ្មោចហ្នឹងសម្រាប់ឃុំវិញ្ញាណទាំងអស់ណាឲ្យចាញ់ទៅណាឯងទុកតែវិញ្ញាណនៅឯនៅឡងបន្លាចឯនៅចាំឆាបយកជីវិតមនុស្សដែលជីកកាត់នឹងឬក៏ដើរកាត់នឹងអ្នកដែលមានជាអ៊ុនសយគឺគេឆាបយកបានហ្នឹងអញ្ចឹងខ្មោចនឹងតម្រង់បានមកតែម្ដងមកឡងហ្នឹងអាពីណាក់ទៀតចូលវិស័យនឹងមួយហើយចូលមកចូលយាយចាស់ម្នាក់ទៀតមកចូលតាចាស់ម្នាក់ទៀតខ្មោចទឹកបីមកសម្លេងកូនចៅគាត់ទាំងអស់ឧថាម្នាក់ដាច់កនឹងសម្លេងកូនគាត់តាអាពីនេះសម្លេងដូចគ្នាចូលស្រីសម្លេងប្រុសដែលចូលតាចាស់ក៏សម្លេងហ្នឹងដែរមកយាយក៏សួរថាឥឡូវចៅឯងចង់បានអីប្រាប់ម៉ែចៅឯងមកថាសុំឲ្យធ្វើបន់ទៅឲ្យធ្វើបន់នៅផ្លូវបាយច្បួនហ្នឹងទៅធ្វើបន់អីធំដុំឲ្យគេមកបានបានបើអត់ធ្វើបន់ទេគឺនៅយកជីវិតមនុស្សតទៀតកាលនោះថា23អ្នកក្រៅមកឃើញស្លាប់ហោហាយទៀតដល់ខ្ញុំអត់ចាំណាក្រៅមកទៀតឥឡូវថាចាំគេធ្វើបន់ឲ្យហើយចូលខ្មោចចូលអ្នកនេះជន់នោះស្រែកពេញហ្នឹងទាំងអស់ដល់ពេលខ្មោចវាចូលច្រានពេកវាឡងច្រានពេកទៅខ្ញុំលែងសូវខ្លាចវិញដល់ពេលនេះក៏ខ្មោចចូលនោះខ្មោចចូលលឺយំស្រែកយំទៅហឹងអឹងអាប់ដល់ពេលក្រោយមកទៀតយាយខ្ញុំថាឥឡូវអត់អីទេចាំមើលចាំគាត់មូលមតៈអ្នកភូមិអ្នកស្រុកមានមេភូមិមេអីមកអញ្ចឹងណាក៏ធ្វើពិធីបន់ហ្នឹងគាត់ថាខ្ញុំមិនចេះនិយាយឯងពិធីបន់អីទៅថាធ្វើបន់រំដោះគ្រោះកន្លែងហ្នឹងសូត្រឲ្យលោកទៅសូត្រស្រែកទឹកសូត្រមន្តសូត្រអីរំដោះគ្រោះកន្លែងហ្នឹងដើម្បីឲ្យកន្លែងហ្នឹងសុខសบายវិញបន្ទាប់ពីធ្វើបន់ធ្វើអីចឹងទៅដូចថាស្ងាត់ទៅបងធ្វើបន់ធំមក3យប់3ថ្ងៃគេដូចថាមេភពនឹងដើររែងគេ
រៃបច្ច័យរៃអីចឹងទៅដើម្បីមកធ្វើបន់ទៅដើម្បីឲ្យខ្មោចទាំងអស់នោះគាត់បានទៅចាប់ចិត្តចាប់កំណើតហើយក៏ឡើងលឺមានស្លាប់មានអីទៀតទៅចឹងមានន័យថានៅកន្លែងជើងកបហ្នឹងអ្នកស្រុកអ្នកភូមិគេដឹងរឿងនឹងច្រើនណាចាបងគេដឹងរឿងឲ្យល្បីខ្លាំងណាល្បីគេខ្លាចណាដល់ពេលទៅល្ងាចឡើងគឺស្ងាត់តែបងឲ្យទៅល្ងាចឡើងគឺគេចូលផ្ទះអស់ហើយហើយខ្ញុំនៅមួយយាយខ្ញុំមានតែផ្ទះយាយខ្ញុំទេដែលមានគេឯងណាស់ខ្លះមកដេកផ្ទះយាយខ្ញុំទៀតខ្លាចពេកខ្លាចពេកជាពិសេសដោយថាអ្នកដែលមានសាច់ញាតិស្លាប់ហ្នឹងគឺមកដេកផ្ទះយាយខ្ញុំហ្មងអត់ទៅវិញទេមកដេកហ្នឹងវិញអង្គវិញអីមកហើយអញ្ចឹងខ្ញុំគិតថាអ្នកដែលតន់ព្រឹត្តិការណ៍កាលពីអង្ការនោះបើសិនជាបានមើលវីដេអូនេះហើយសូមជួយខមមិនបញ្ជាក់ផងថាតើសាច់រឿងដែលប្អូនរៀបរាប់ខាងដើមហ្នឹងវាជាការពិតនៅក្នុងកម្រិតណាណាចាចាខ្ញុំជឿថាមានអ្នកដឹងរឿងហ្នឹងច្រើនមានអ្នកដែលដឹងបាទៗអសនីមីងខ្ញុំហ្នឹងក៏ដឹងក៏ចាំជាងខ្ញុំផងព្រោះសនីមីងខ្ញុំគាត់អាយុបងខ្ញុំបាទកូនយាយខ្ញុំហ្នឹងបងគាត់ថាអាយុបងខ្ញុំប្រមាណឆ្នាំគាត់ចាំជាងខ្ញុំទៀតគាត់រំលឹករហូតហ្នឹងអញ្ចឹងមានន័យថាប្អូនអ្នកស្រុកកំណើតនៅខាងប្រទេសមានជ័យអត់ទេខ្ញុំអ្នកខ្ញុំនិយាយទៅខ្ញុំកើតនៅជ័យដានប្រទេសថៃចាខ្ញុំកើតនៅជ័យដានប្រទេសថៃអញ្ចឹងណាដល់ពេលក្រោយមកទៀតខ្ញុំកើតនៅខ្ញុំកើតនៅជំរំសាយប៊ីចាខ្ញុំកើតនៅសាយប៊ីដល់ពេលទៅយាយខ្ញុំគាត់ចាញ់ជំរំហ្នឹងគេបានរំសាយទៅយាយខ្ញុំគាត់មកនៅប្រទេសមានជ័យហើយម្ដាយខ្ញុំនេះមកនៅម្ពិញបាទហើយខ្ញុំម្នេះនឹកយាយខាងអ្នកយាយខាងតានឹងទៅក៏ទៅលេងគាត់ខ្ញុំតែលេងគាត់មាន3ខែ4ខែអីយោបានខ្ញុំមកវិញខ្ញុំស្មានថាប្អូនដឹងរឿងរ៉ាវហ្នឹងដោយសារតែប្អូនជាអ្នកនៅក្នុងខេត្តហ្នឹងដែរខ្ញុំគាត់ទៅមួយយាយមួយរយៈខ្ញុំដឹងច្រើនហើយខ្ញុំបានរៀនសូត្រពីយាយខ្ញុំច្រើនចឹងដែរតកតងរឿងផ្លឹងងឹតចឹងបានខ្ញុំខំប្រឹងប្រែងធ្វើបន់ណាបងបាទព្រោះឯបាបបន់មានប៉ិតខ្ញុំជឿចេះអានោះប្រែតអីក៏មានប៉ិតទាំងអស់អ្នកណាគេជឿគេមិនជឿហើយទៅតែសម្រាប់ខ្លួនខ្ញុំគឺខ្ញុំជឿទៅលើបាបជឿទៅលើបន់ប្រាតមានប៉ិតខ្មោចអមនុស្សគឺមានប៉ិតខ្ញុំជឿណាស់ជាពិសេសអ្នកដែលមិនជឿមិនជឿគាត់មិនទាន់ដល់ពេលវេលាគាត់សោយបាទតែដល់ពេលវេលាគាត់សោយគាត់ផ្កើនគេគេថាបាបមិនជឿគាត់ប្រមាថទេអ្នកខ្លះគាត់មិនជឿគាត់ប្រមាថគេទៀតជួបតែញយនឹងអ្នកប្រមាថមានភ្ញៀវកិត្តិយសយើងគាត់ធ្លាប់អញ្ជើញឡើងក្នុងកម្មវិធីខ្ញុំដែរណាចាពីដើមមកគាត់ថាគាត់ក៏មិនដែលជឿអីរឿងអស់ហ្នឹងពេលឡើយគាត់ប្រមាថចេះប្រមាថចុះដល់ថ្ងៃក្រោយមកគាត់ជួបចាគាត់ជួបមកគាត់បានអញ្ជើញមកបកស្រាយក្នុងកម្មវិធីហ្នឹងដែរអញ្ចឹងមានន័យថាសាច់រឿងទាំងអស់នេះវាមិនមែនជួបទូទៅសម្រាប់មនុស្សទាំងអស់ទេចាបងបាទអ្នកខ្លះក៏ជួបទៅអ្នកខ្លះក៏មិនទាន់ជួបមែនបងបើសិនជាបានជួបហើយបើដឹងថាអូវាបាក់មិនមើលទៅអមនុស្សនឹងសម្លេងគាត់ដូចថាសម្លេងដូចខ្សែខ្សែដូចខ្ចាល់បាក់សម្លេងដូចតាបដូចខ្ចាល់អត់មានកម្លាំងដូចយើងហ៎និយាយមកខ្សែខ្សែតង្ការស្រែកយំតាបើស្រែកយំធ្ងួយធ្ងល់គូអាណិតមែនតើមើលទៅដូចគ្នាពិបាកខ្លាំងណាស់ចឹងមើលទៅដូចទទួលទណ្ឌកម្មដូចវេទនាដូចបាក់ដូចថាយើងពិបាកយ៉ាងអីយើងប្រាប់គេគេជួយបានគ្នាណាដូចតែប្រាប់គេដឹងគេជួយគ្នាបាក់មិនអញ្ចឹងបានថាអាណិតណាចឹងសាច់រឿងបន្តមកទៀតសាច់រឿងបន្តមកទៀតតកតងទៅនឹងរឿងថ្មីថ្មីនេះដែរដែលខ្ញុំដឹកនាំកូនចៅខ្ញុំគិតថាមកដល់បច្ចុប្បន្នតែច្អោះហើយបងការប៉ັດមិនអស់ទេមិនទាន់អស់ទេថ្មីថ្មីនេះគឺខ្ញុំដឹកនាំក្រុមខ្ញុំក្រុមសម្ដែងឈ្មោះក្រុមម៉ារ៉េតខ្ញុំដឹកនាំទៅថតនៅកំពង់ស្ពឺថ្មីថ្មីនេះដែរនេះខែ2ខែមុននេះដឹកទៅថតរឿងខ្មោចដល់ពេលទៅមុននឹងថតខ្ញុំមកមិនដែរបំពេញ
ផ្លូវងងឹតគេទេខ្ញុំទៅណាមកណាក៏ដោយខ្ញុំតែងតែគោរពប្រតិបត្តិគេខ្ញុំសំពះខ្ញុំសុំរហូតខ្ញុំទៅខ្ញុំឃើញបារមីគេមានប្រកាយខ្លាំងខ្ញុំសុំថាកូនចៅសុំសុខសុំសบายកូនចៅមកទីនេះកូនចៅសុំមកថតរឿងដើម្បីយកសាច់រឿងហ្នឹងយកទៅបំរើអារម្មណ៍ទស្សនិកជនឲ្យគាត់បានមើលដឹងថានេះជារឿងការប៉ັດរឿងខ្មោចយាយបឿកហ្នឹងគឺជារឿងប៉ັດរបស់យាយមួយគាត់យាយបឿកហ្នឹងគាត់ការគាត់នៅរស់គាត់ចិត្តកំណាញ់ណាបាទដូចថាគាត់មានគាត់ដាំផ្លែឈើដាំដោះពេញផ្ទះអញ្ចឹងអ្នកណាទៅបេះផ្លែឈើគាត់អត់បានទេបេះបន្លែគាត់បានដែរបើអ្នកណាឡើងបេះអញ្ចឹងទៅគាត់បេះដៃទម្លាក់ពីដើមឈើមានបាក់ដៃបាក់ជើងក៏មានដែរតែមកដល់ថ្នាក់ស្លាប់នេះគាត់ថាគាត់បេះដៃឲ្យធ្លាក់អញ្ចឹងទៅបេះបន្លែគាត់គាត់ធ្វើឲ្យគាត់ធ្វើឲ្យឈឺធ្វើអីអញ្ចឹងឲ្យបឹកហ្នឹងដល់ពេលនេះទៅមានបងប្អូនយើងម្នាក់ក៏រស់នៅខេត្តកំពង់ស្ពឺគាត់ថាម៉ែម៉ែឯងមកអញទៅសេរឿងនេះមួយរឿងនេះរឿងប៉ັດប្រកាសឥឡូវកូនប្រាប់តាណាដើមតង់ទ្រូទ្រូសាច់រឿងវាមកអញ្ចឹងគាត់រៀបរាប់ថាយាយបឿកហ្នឹងគឺជាយាយម្នាក់ដែលនៅក្នុងភូមិដែលគាត់មានគំនិតដាំដោះគាត់ដាំបន្លែដាំផ្លែឈើដាំអីផ្ទះគាត់សុបតដំណាំពេញផ្ទះទាំងអស់ប៉ុន្តែគាត់ចិត្តអាក្រក់គាត់អាចចែករំលែកទៅអ្នកភូមិអ្នកស្រុកណាទេគាត់ទុកឲ្យរលួយចោលដល់ពេលដល់ទង្វើអាក្រក់របស់គាត់ហ្នឹងទៅធ្វើឲ្យអ្នកភូមិហ្នឹងគេស្អប់គាត់គេក៏នាំគ្នាចូលទៅលួចបេះបន្លែបេះផ្លែឈើគាត់កាលនោះគាត់នៅរស់ហើយបលំឡងគាត់បាត់ខ្នោគាត់ក៏ស្រែកជេរបន្តិចផ្ដាសាគាត់អត់ធុកអត់អំបលអីចឹងណាដល់ពេលថ្ងៃមួយនោះយាយនឹងគាត់ស្លាប់ប៉ុន្តែនេះជារឿងខ្ញុំមិនដឹងថាប៉ັດឬមិនប៉ັດទេប៉ុន្តែប្អូនស្រីហ្នឹងគាត់ឲ្យខ្ញុំមកនេះគាត់ទៅសេរឿងហ្នឹងឲ្យខ្ញុំផលិតជារឿងផលិតជារឿងដើម្បីយកមកចាក់ផ្សាយចឹងក្រោយមកទៅគាត់ថាយាយហ្នឹងត្រូវបានស្លាប់ដោយសារគេរត់ករត់អីគាត់ចឹងណាខ្ញុំមិនដឹងថាប៉ិនប៉ិតតែខ្ញុំធ្វើសាច់រឿងតាមហ្នឹងអញ្ចឹងខ្ញុំជ្រើសរើសយកតួអង្គយាយបឹកហ្នឹងគឺយកយាយថ្មីមួយយាយថ្មីមួយហ្នឹងគាត់នៅក្នុងក្រុមខ្ញុំឲ្យដើរទៅទៅយាយបឹកហើយមានអូនមកដែលគាត់សរសេររឿងហ្នឹងឲ្យគាត់ដើរទៅទៅចៅដល់ទៅបន្ទាប់ពីមុនរថតខ្ញុំទៅកន្លែងខ្ញុំសួរមីអូនមានទីតាំងណាដែលយើងទៅថតក៏ប្រាប់ថានេះម៉ែទីតាំងទៅនេះថតបានប៉ុន្តែតំណឹងមានខ្មោចមែនតើម៉ែមានខ្មោចមានធ្មប់មានអីនៅដៃនឹងទាំងអស់មានទាំងអស់អញ្ចឹងមុននឹងម៉ែថត់ម៉ែសុំគេសិនទៅអញ្ចឹងយកមានបានក្រងពលីបានអីទេបងព្រោះយើងធ្វើរឿងខ្លីៗអញ្ចឹងហ្នឹងយើងគ្រាន់តែតែញមន់ស្ងោយើងស្ទន់បាក់កអាការសាហាវមានផ្លែឈើមានអីអញ្ចឹងទៅយកមកសានប្រេនសុំលោកតាម្ចាស់ទឹកម្ចាស់ដីនេះដើម្បីឲ្យយើងផលិតរឿងហ្នឹងទៅបានដំណើរការល្អអត់ធុកសុំអត់គ្រប់តួទាំងអស់អត់មានតួម្នាក់ឯងគាត់អត់គាត់អត់ជឿអ្នកអត់ជឿទៀតណាគាត់ថាយាយនិយាយទូរស័ព្ទថាអស់ម៉ែមិនអត់ចតកោគាត់អញថតរឿងគាត់អត់ថតដែរម៉ែខ្ញុំអីទេខ្ញុំមិនសូវជឿអញ្ចឹងណាគាត់និយាយត្រង់អញ្ចឹងហ្មងណាបាទគាត់ណគាត់អញ្ចឹងតែនិយាយទូរស័ព្ទប៉ុកមើលស្ទុះគាត់រត់មកវិញហ្មងគាត់មុខឡើងកំហំតិចឡើងកំហំមកម៉ែម៉ែម៉ែខ្ញុំសុំធុកមកសុំធុកសុំចុះគេគាត់អញថាបានអត់ទេម៉ែតែអត់អត់បានទេម៉ែអត់អត់អត់បានទេម៉ែអត់អត់អត់ម៉ែអត់មកស្ទុះអត់ធុកគាត់ស្រែកយំយ៉យំយ៉បណ្ដាយយំគាត់ស្រែកយំហ្មងស្រែកយំចេញសម្លេងមនុស្សស្រីហ្មងស្រែកយំប្រាប់បន្តែចេញសម្ដែងស្រ័យស្រ័យដូចថានេះហ្នឹងមែនជាការសម្ដែងមែនទេប៉ັດប៉ັດហ្មងកូនចៅខ្ញុំថតបានវីដេអូតាចាដល់ពេលនេះទៅស្រ័យយំស្រ័យយំហូហូស្រ័យយំខ្មោចស្រីហ្នឹងគាត់ស្លាប់ដោយសារខ្យល់កបាទគាត់ថាគាត់ស្លាប់ដោយសារខ្យល់កហើយគាត់អត់អីហូបគាត់ឃ្លានអីចឹងណាហើយគាត់ថារបស់មកសានប៉ុណ្ណឹងអាណាស៊ីណាអត់ចឹងហើយចាំយើងធ្វើតាមយើងអត់សូវមានដែរហ៎ចាដល់ពេលនេះទៅចូលម្នាក់នឹងហើយអញ្ចឹងតែថាអត់អីទេទៅចាំគេដាក់សានឲ្យវិញអូគេបាក់គេអីឲ្យគេរឿងគេអីហើយអញ្ចឹងរៀបចំឲ្យខ្ញុំមកខ្ញុំឃ្លានណាស់មកស្លូតទេអត់ធ្វើអីទេថាខ្ញុំមកខ្ញុំស្លូតទេខ្ញុំមិនធ្វើខ្ញុំអត់ចេះធ្វើបាបគេទេ
ខ្ញុំស្លូតឯទៅធ្វើអីធ្វើទៅតែមកតិចពេកញ៉ាំអត់បានហូបអីចឹងណាចឹងទៅក៏ថារៀបចំសែនម្ដងទៀតឲ្យចឹងសែនម្ដងទៀតសែនមន់ស្ងោរសែនមន់ស្ងោរឲ្យទៅក៏យើងចាប់ដាមថតចាប់ដាមអីដំបងរអាក់រអួលដែរនឹងថតរបត់បានទេបងបាទថតចឹងទៅទៅជាប់ស្ទងសមោលអីណាប្លង់យើងថតប្លង់ខ្មៅយប់បងយើងដុតភ្លើងអត់ឆេះទេហើយយើងមានអាស្មាច់អាកាន់ដែរអញ្ចឹងក៏អត់ឆេះនិយាយទៅអត់ឆេះទាំងអស់ហើយកាមេរ៉ាថតអត់ឃើញទៀតថតព្រៀលព្រៀលយកយាយទៅដាក់លើដើមឈើឲ្យគាត់ខ្លាចហ្មងនិយាយថាមិញមើលនឹងគាត់ខ្លាចហ្មងគាត់ថាអូយម៉ែខ្ញុំខ្លាចទៅខ្ញុំលេងអាកាសទៅម៉ែអើយខ្ញុំខ្លាចណាស់ដល់ទៅពេលអញ្ចឹងទៅថតទាំងពេលយប់ណាចាថតពេលយប់បងម៉ោងគេថាចេះថតឲ្យថតតែមិនតែឲ្យចាប់មុនម៉ោង12ហើយយើងទៅតូតម៉ោង10ឯហ្នឹងម៉ោង10តើបានម៉ាស៊ីនផងហ្នឹងបងហើយអាចចាប់មុនម៉ោង12មិនកើតពួកខ្ញុំថតលើសដល់ម៉ោង12ដល់ពេលពួកខ្ញុំថតលើសចឹងទៅនិយាយទៅនិយាយហ្នឹងនិយាយថាមិញមួយហ្នឹងខ្មោចឡងគាត់ប្រហែលដងហើយគាត់ចេះមកប្រាប់ខ្ញុំដឹងតែខ្មោចឡងខ្ញុំដឹងតែខ្មោចឡងគាត់ហើយខ្ញុំក៏ថាមិនអីទេគេមកលេងយើងល្អខ្ញុំចេះតែនិយាយល្អល្អចឹងទៅពីព្រោះថាយើងអាចនិយាយចាក់បដាអាក្រក់បានឯកាលណាយើងនិយាយតាមគាត់នឹងមានចលនាចលនាទៀតហើយហើយសវនហ្នឹងក៏នេះដែរសវនវាឃើញហ្មងវាប្រាប់ម៉ែម៉ែនោះថាស្អីគេហើយវាថាចឹងយើងចាប់ខ្ញុំអត់ឃើញមែនខ្ញុំមើលអត់ឃើញទេថាបើមិនឃើញមកអញនិយាយមកហែងឈួតឯងស្វាងភ្នែកឯងអត់ទៅខ្ញុំឈប់ថតឯងខ្ញុំឈប់ថតឲ្យលេងយំយើងថាអាប្លង់ហ្នឹងប្លង់គាត់ត្រូវខ្មៅឡងគាត់ថាគាត់ឈប់ថតហើយគាត់លែងថតហើយលែងចង់បានលុយឯងគាត់ស្រែកយំយកហ្មងម្នាក់ស្រែកតិចម្នាក់ស្រែកតិចចឹងទៅគាត់នៅតែអត់ថតដដែលដល់ពេលអស់ហើយឈប់ថតក៏ឈប់ទៅសម្រាប់មួយផ្លែសិនសម្រាប់ផ្លែសិនអត់ធូកអត់ធូកសັບតែនិយាយថាមួយនោះគាត់តែនិយាយខ្ញុំលើគាត់និយាយអីថាគាត់និយាយស្អីគឺដូចគាត់និយាយមិនខ្មោចដែរគាត់ថាចាអូតែមីអូនហើយមីសុំថតឲ្យចាប់សិនទៅអើយព្រោះរឿងនឹងចិត្តចាប់ហើយប្លង់ខ្មោចនឹងថ្ងៃមីអត់មានមករំខានណាទេទៅគាត់និយាយថ្មីមួយគាត់មកមើលខ្ញុំដែរហ្នឹងណាគាត់និយាយចឹងទៅដោយថាគាត់និយាយយើងថាដូចខ្មោចនឹងស្ដាប់បានអញ្ចឹងណាគាត់ឲ្យយើងថតដំណើរការស្រួលថតតែ1ម៉ោងចាប់អស់លេងលឿនណាចាមួយម៉ោងគឺថតចាប់អស់ប្លង់សម្រាប់ប្លង់ច្បាច់កចិញ្ឈៀនជាដុតភ្លើងដល់ឆេះមកទាំងអស់គាត់ថាសុំតែ1ម៉ោងទៀតតែបើសិនជាលើសមួយម៉ោងនោះខ្ញុំគិតថានឹងមានរឿងអីកើតឡើងទៀតហើយអញ្ចឹងមានតែប៉ុណ្្នឹងឯណោះចាបងមានតែប៉ុណ្្នឹងទេហើយជាឆ្នាំណាដែរឆ្នាំ2024ហ្នឹងឆា2024ហ្នឹងបងចំពោះការថតនេះមិនសម្រាប់ការថតនេះមែនតែប្អូនណាសម្រាប់តែក្រុមការងារខ្ញុំហ្នឹងពេលខ្លះថតកម្មវិធីអញ្ចឹងក្នុងស្ទូឌីយោដែរយើងហៅទៅខាងក្រៅហ្នឹងមានថ្ងៃខ្លាំងអញ្ចឹងមែនតាអូបងចាល្អល្អួលអញ្ចឹងទៅហើយជាពិសេសហ្នឹងពេលកាត់ចាជួនកាលថតកន្លះម៉ោងអញ្ចឹងថតយើងមើលក្នុងកាមេរ៉ាឃើញប៉ុណ្ណឹងដល់ឡាយោទៅចាក់អត់មានត្រូវសារចុះសារឡើងពេលខ្លះកន្លែងណាគេប្រកាន់ណាណាចាហើយរឿងផ្លូវក្នុងយើងនិយាយតែផ្លូវក្នុងព្រោះយើងអត់ដឹងថាគេនឹងយ៉ាងម៉េចណាចាបងធ្លាប់ពីមុនមកហ្នឹងមិនអញ្ចឹងគ្រាន់តែអត់សែនអត់អីហ្នឹងក៏មានភាពល្អល្អួលជួនកាលទៅល្អល្អួលដោយសារភឿកិត្តិយសជួនកាលទៅល្អល្អួលខាងបច្ចេកទេសខាងថតហ្នឹងណាចាហើយជួនកាលទៅល្អល្អួលទៅដល់ខាងអ្នកកាត់តនោះទៀតចាអញ្ចឹងមិនថារឿងអត់នេះយើងមិនអាចប្រមាថបានទេយើងជឿខ្លះមិនជឿខ្លះទេចាគាត់ថាអ្វីដែលយើងគួរជឿយើងជឿមែនដូចខ្ញុំជឿដោយសារខ្ញុំឃើញតព្រះគឺខ្ញុំជឿហើយបាទតែបើគេមិនជឿជារឿងរបស់គេជុំការគេអត់ទាន់ឃើញដូចយើងបងបាទកាលណាយើងធ្វើការងារជាមួយដូចថាបងផលិតកម្មវិធីឬទៅថតតាក់តងទៅនឹងវិញ្ញាណតាក់តងអីបងតាំងតែជួបបែបជួបច្រើនហ្នឹងទៅជាស្មធម្មតាសម្រាប់អ្នកដែលគេអត់ជឿគេថាយើងប្រដិតឬក៏យើងបាក់បាច់ទៅអូលោកអើយបើសិនជាពួកគាត់បានឃើញគាត់ជឿហើយហើយខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនធំ
គាត់ប៉ិតជាចងចាំនៅរឿងនេះហើយហើយគាត់នឹងចូល comment ផងបាទហើយក្រែងតែខ្ញុំផ្លេចផ្លាំងកន្លែងណាជួយបន្ថែមផងព្រោះយូរហើយបងអាចផ្លេចដែរបាទអឺសម្រាប់ខ្ញុំដូចប្អូនលើកឡើងអញ្ចឹងថាខ្ញុំកាន់កម្មវិធីនេះគឺតែខ្ញុំជួបអីចឹងណាចាបងតាមពិតទៅជាក់ស្ដែងខ្ញុំមិនជាជួបអីទេប៉ុន្តែយើងស្ដាប់តាមភ្ញៀវកិត្តិយសគាត់បកស្រាយចាប៉ុន្តែដល់ឲ្យខ្ញុំកាន់កម្មវិធីនឹងច្រើនឆ្នាំមកខ្ញុំនឹកឃើញអតីតកាលពីក្មេងចាប៉ុន្តែមិននិយាយទេមិនបរិយាយរឿងហ្នឹងប៉ុន្តែចង់ប្រហែលថាពេលនោះខ្ញុំទៅកាប់ដើមស្រុកខ្ញុំគេហៅដើមទៅទាត់បោះចាបងថាដេស្លឹកកដបចាមានប្រពន្ធមេដៃខ្លះមានប្រពន្ធកូនដៃខ្លះណាយើងយកអាហ្នឹងមកដេស្លឹកកដបដើម្បីប្រក់ផ្ទះចាខ្ញុំនៅចាំការនោះខ្ញុំនៅក្មេងទេចាខ្ញុំចូលខ្ញុំដើរចូលនៅក្នុងហ្នឹងវាសិតតែបលាប៉ុន្តែខ្ញុំដើរទៅវាដូចជាអត់មានបលាអូខ្ញុំនៅចាំរឿងហ្នឹងណាចាបងហើយនៅខាងមុខហ្នឹងវាមានស្ទឹងចាមានស្ទឹងហើយមានដើមឈើទាលមួយធំមកខ្ញុំចេះតែដើរទៅរហូតដល់ខ្ញុំមកវិញខ្ញុំរកផ្លូវអត់ឃើញខ្ញុំដើរវៀងមកជុំទៅខ្ញុំមកប្រាប់ម៉ែថាម៉ែមកខ្ញុំឮសំឡេងស្អីគេព្រោះដល់ហើយទៅមុខអាហ្នឹងខ្ញុំចាំមែនចាយើងចេះតែតាមសំឡេងបាទដល់ឡាម៉ែគាត់ឲ្យគាត់កាប់ជាងទៅគាត់ធម្មតាយើងកាប់ទៅយើងកិលចូលយ៉ាងហ្នឹងណាវាព្រៃចាដល់ឡាម៉ែជាងទៅមិញខ្ញុំប្រាប់គាត់ថាមិញខ្ញុំដើរទៅតាមហ្នឹងម៉ែហើយឥឡូវមិនក៏ផ្លូវហ្នឹងចិត្តវិញគាត់ភ័យគាត់ចាប់ដើមភ័យគាត់ថាងាត់កាយទៅតាទៅទៀតតែទៀតយ៉ាងនេះគាត់មូអាដើមរត់បោះហ្នឹងហើយចងអាវត្តវត្តស្នឹងណាចាបងខ្ញុំថាចុះមកដុំខាងក្នុងហ្នឹងមកអត់ទៅយកថាមិនបាច់ទេគាត់ដឹកដៃដឹងថាមិនស្រួលបាទគាត់ដឹកដៃខ្ញុំប្រញាប់ទៅទៀតហើយខ្ញុំមានរំថាព្រឺសវល់តែប៉ុន្តែខ្ញុំអត់ខ្លាចខ្ញុំនៅតែញឹមចឹងចាតែនឹងធ្វើឲ្យខ្ញុំនឹកភ្នោកថាតែខ្ញុំចាំអត់ច្បាស់កន្លែងហ្នឹងនិយាយរួមទៅព្រឺសវល់ដែរព្រឺបងបាទមិនដឹងថាជាព្រៃអាគមឬក៏យ៉ាងម៉េចខ្ញុំអត់ដឹងទេកន្លែងហ្នឹងប៉ុន្តែវាមានចឹងមែនណានឹងច្រើនឆ្នាំកន្លងដល់ខ្ញុំមិនដែលនឹកនេះរឿងអស់ហ្នឹងតែយើងកាន់កម្មវិធីហ្នឹងទៅវាជួបរឿងនេះរឿងនោះទៅវាធ្វើយើងនឹកឃើញហើយរឿងដែលខ្ញុំនឹកឃើញហ្នឹងរឿងបងស្រីម្នាក់នៅកំពង់ឆ្នាំងចាដែលណាវីនគាត់ទៅសម្ភាសគាត់ហ្នឹងគាត់និយាយពីរឿងស្អីទីថាបោចស្អីនោះមកហើយវាឃើញស្អីហ្នឹងបានឲ្យខ្ញុំនឹកឃើញទៅដល់អារឿងហ្នឹងឯងតើបើអពាក់បុចអីពេលថ្ងៃហ្នឹងគ្រូខ្ញុំឃើញដែរចាតើបើអពាក់ខ្ញុំបើអពាក់គុំហ្នឹងខ្ញុំពុំបើអពាក់ដាក់ខាងក្នុងហ្នឹងបើអពាក់ដែរបើអពាក់ឃើញតែដៃខ្ញុំបើអពាក់ទាញកថាអពាក់មកវាកថាអពាក់ដែរបោះអពាក់ទៅខាងចេះបោះអពាក់ដែរអូមានន័យថាគុំលពាក់អញ្ចឹងទៅចាចាអ្នកមិញទៅបោះលពាក់អញ្ចឹងហ្នឹងមិញណាចាហើយមានដៃពីក្នុងបោះពីក្នុងមកវិញអាយើងចាប់ចុងអពាក់សក់ពួកនោះគេចាប់ចង់អាពាក់សក់ដែរអ្នកមិញមើលឃើញតដៃទេមើលឃើញតដៃសក់ដូចយើងចឹងខាងក្នុងសក់តលមុខគ្នាចឹងឬក៏សក់របៀបយើងបើកខាងយើងបើកខាងនេះគឺបើកខាងនោះដូចបងអូនឯងចាចឹងមិនថារឿងខ្លះវាតតែវាតតែយើងជួបខ្លួនឯងដែរណាហើយជួនកាលយើងអាចផ្លេចហើយប៉ុន្តែដល់ពេលរឿងអ្នកដតីមកទៅវាប៉ះដល់ចំណុចនេះថាយើងនឹកឃើញឡើងវិញហ្នឹងហើយធ្វើខ្ញុំនឹកឃើញរឿងនោះហើយខ្ញុំក៏ដឹងថាជាស្អីដែរព្រោះគាត់ហ្នឹងអាយុក្រោម10ឆ្នាំទេចាតែខ្ញុំដឹងថាពេលហ្នឹងគឺទៅខាងស្រុកខ្ញុំហ្នឹងវាហៅថាដើមទាត់បោះដើមទាត់បោះចាបាទព្រោះគាត់ហ្នឹងទៅកាប់មួយម៉ាយហ្នឹងយើងយកមកដេស្លឹកបដបដើម្បីពក់ផ្ទះពក់ឲ្យដើមហ្នឹងគេយកមកប្រក់ធ្វើដើមហ្នឹងដូចជាអាសីទេវាវែងវែងអញ្ចឹងណាកាប់ហើយយើងលុះហើយមានបលាអូចាខ្ញុំនៅចាំហេតុការណ៍ហ្នឹងមុនហ្នឹងគិតថាមិននិយាយទេណា
ពូដល់តែបើយើងមិននិយាយក៏វាអត់កើតចាអញ្ចឹងសុខចិត្តថាបរិយាយសាច់រឿងនឹងឲ្យទស្សនវិជននឹងគាត់បានដឹងតែដល់ពេលខ្លះវាទាល់តែយើងដើរទៅដល់ចំណុចហ្នឹងឬក៏ជួបរឿងហ្នឹងមួយបានយើងនៅឃើញពីអតីតកាលរបស់យើងខ្លះខ្លះចាបើថាឲ្យចាំគឺអត់ចាំទេចាខ្ញុំធ្លាប់ពី3ចំណុចដែរប៉ុន្តែក្នុងឃ្លីបមុនក៏ខ្ញុំធ្លាប់បាននិយាយណាចាបងប៉ុន្តែក្នុងឃ្លីបក្នុងសាច់រឿងមិញនេះខ្ញុំតែងតែគិតថាចាំមើលមានឱកាសណាមួយនិយាយទៅនឹងបន្តិចចាហើយរឿងនេះមិនមែនជាការប្តិតទេទេគ្រាន់តែវាគ្រាន់តែខ្ញុំចាំអត់អស់ចាអញ្ចឹងបងអូនមានប៉ុណ្្នឹងទេណោះចាមានតែប៉ុណ្្នឹងបងធម្មតាខ្ញុំដូចថាខ្ញុំផលិតមេត្តាដូចរឿងខ្លីរឿងអប់រំរឿងមានរឿងបុរាណមានរឿងសម័យចូលគ្នាជុំការខ្ញុំថតរឿងខ្មៅដូចខ្ញុំតែងតែជួបដូចវគ្គមុនខ្ញុំបាននិយាយដែរបងជួបមែនណាកុំថាជួបមែនសម្រាប់គេណាខ្លះកាយគេល្អឬក៏រាសីគេឡើងខ្ពស់គេមិនអាចជួបប៉ុន្តែអ្នកដែលថាគេហៅគេថាកាយខ្មៅឡងណាបងនៅតែឡងគេឃើញចេះឃើញចាស់អាខ្លះគេថាចេះតែចឹងហ្នឹងឯងឃើញនេះឃើញនោះជួងការគ្នាឃើញមែនឲ្យគ្នាទៅសម្ដែងធ្វើជាអត់ឃើញមិនតែឃើញមិនថាគេថាខ្ញុំគឺនិយាយគឺប្រាប់ឯងលើកឡើងតែមិនឃើញអាហ្នឹងនឹងដឹងយើងនិយាយមិនតែបើយើងឃើញគឺយើងត្រូវប្រាប់គេហើយកាប់ប៉ាត់រឿងរ៉ាវច្រើនណាស់ប៉ុន្តែគាត់ថាយើងចាំអត់អស់មែនលើកឡើងតែដូចថាមានអ្នកដតីគេនាំនិយាយចឹងណាដល់ពេលគេនាំនិយាយទៅធ្វើឲ្យយើងនឹកឃើញអនេះសាច់រឿងតែហ្នឹងយើងធ្លាប់ជួបដែរអីដែរចឹងតែមានគេនាំនិយាយបើយើងនឹកឃើញបាទចឹងអរគុណដល់បងស្រីណាស់ដែលចំណាយពេលវេលាដល់មានតម្លៃចូលរួមចែកលេខក្នុងកម្មវិធីយើងខ្ញុំណាចាបងបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍ទឹករ៉ែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ខានគ្លៀមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកបជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលីប្រិតកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដែកជាការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដែកជាជាសកម្មដំរំនៃកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ៗពីគ្នាមានផ្ទះវីឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះជាចុងក្រោយខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់បងប្អូនជាចុងក្រោយនេះបងប្អូនមានពាក្យពេចន៍អ្វីត្រូវប្រាំផ្ញើដែរបាទចាស់ជាចុងក្រោយនេះផងដែរនាងខ្ញុំក៏សូមអរគុណដល់កម្មវិធីរាត្រីរន្ធត់ចាស់ដែលបានតាំងតែផ្ដល់កិត្តិយសដល់នាងខ្ញុំក៏ដូចជាសិល្បករសិល្បករនីក៏ដូចជាបងប្អូនមួយចំនួនដែលគាត់បានធ្លាប់ជួបប្រទះតែនឹងរឿងរ៉ាវតាក់ទងទៅនឹងមនុស្សប៉ិតប៉ិតហើយក៏សូមជូនពរកម្មវិធីដំណើរការទៅមានម្ចាស់ sponsor កាន់តែច្រើនឡើងច្រើនឡើងក៏សូមគោរពជូនពរដល់ពុកម៉ែយាយតាបងប្អូននៅក្នុងឱកាសកាន់បិណ្ឌនិងជុំបិណ្ឌខាងមុខនេះសូមមានសុខភាពល្អសំណាងល្អជាពិសេសទៅពេលដែលត្រឡប់ទៅស្រុកកំណើតសូមបានសុខសុវត្ថិភាពវិញចា៎
តែសូមអរគុណបងប្អូនសាជាថ្មីបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តមានសាច់រឿងរំភើបឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរំភើបក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ដៃមិត្តមេឌីយ៉ាចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាក៏លោកអ្នកអាចទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ដៃមិត្តមេឌីយ៉ាបានដូចនេះផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុខបានល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបសូមអរគុណសូមជម្រាបលា